ล็อตแรกมาแล้วครับวันนี้เต็มขบวนรถไฟยาวเหยียดครับผมកុងទីន័រនិងបន្លាលួសដំរីចុះប្រេងកំពុងបន្តលេងល្បែងចំណាប់ខ្មាំងនយោបាយតើប្រវត្តិសាស្ត្រកំពុងមកលេងបំភ័យយើងជាថ្មីឬមួយក៏យើងកំពុងចូលទៅក្នុងល្បែងអំណាចរបស់ដំរីចុះប្រេងនៅតៅបណ្ដោយព្រំដែននាដើមឆ្នាំ2026នេះការបង្ហោះរូបភាពទូកុងទីន័រនិងរបាំងបន្លាលួសដែលដាក់ពតដោយយោធាថៃលើបណ្ដាញសង្គមមិនមែនគ្រាន់តែជាបញ្ហាទឹកដីធម្មតានោះទេវាកំពុងឆ្លុះបញ្ចាំងពីមហិច្ឆតានយោបាយដ៏ស្មោកគ្រោកមួយដែលយកឈាមនិងទឹកភ្នែករបស់ពលរដ្ឋស្លូតត្រង់ធ្វើជាឆ្នោនសម្រាប់សន្លឹកឆ្នោត 1. ស្រមោលអតីតកាលមេរៀនដែលខ្មែរមន្ត្រីភ្លេចបាក្រឡេកទេអតីតកាលយកឃើញថាភាពប្រេះឆាផ្ទៃក្នុងគឺជាទ្វារចំហសម្រាប់សត្រូវគ្រប់ប្រភេទសម័យអង្គរយើងចុះខ្សោយដោយសារចំនួនសាសនាព្រំនិងព្រះពុទ្ធសម័យលង្វែកយើងបែកបាក់ដោយសារលបែងចិត្តសាស្ត្រាបែកប្រាក់ដួងក្នុងព្រៃបន្លាឫស្សីនិងហែកពោះវៀនព្រះគោយកគម្ពីរសម័យព្រះបាទអង្គឌួងយើងធ្លាប់ដកដង្ហើមតាមចម្រោកអ្នកដតីរហូតដល់អាណានិគមនិងបន្តមកកិច្ចព្រមព្រៀងឆ្នាំ1904ជាដើមថ្ងៃនេះដំរីឥណ្ឌូជីនដែលកំពុងចុះប្រេងមិនបានប្រើប្រាក់ដួងទៀតទេប៉ុន្តែគេប្រើមនុគមវិជ្ជាជាតិនិយមជ្រុលនិងចិត្តសាស្ត្រយោធាដើម្បីរុញច្រានកម្ពុជាឲ្យចូលទៅក្នុងលបែងដែលគេចង់បាន 2. ហេតុអ្វីបានជាដំរីឥណ្ឌូជីនបានជាចុះប្រេងនៅពេលនេះថៃជាប្រទេសសម្បូរអ្នកប្រាជ្ញស្ទាត់ជំនួយច្បាប់អន្តរជាតិនិងជាអ្នកផ្ទាក់ឈ្មោះអាស៊ាន1967ព្រមទាំងមានប្រជាជនចេះដឹងច្រើន HDI 0.898 លេខ76ក្នុងចំណោម193តែហេតុអ្វីបានជាពេលនេះគេសុខចិត្តបោះបង់មុខមាត់អន្តរជាតិប្រជាជាតិស៊ីវិល័យមកលេងលបែងរបងបន្លាលួសនិងកុងទីន័របែបស្មោកគ្រោកទៅវិញណោចំណេញឲ្យពិតប្រាកដចម្លើយគឺលបែងសន្លឹកឆ្នោតខែ2កុម្ភៈ2026ខាងមុខនេះសេចក្ដីយោធាសម្រាប់អ្នកអភិរក្សនិយមក្រមអភិរក្សនិយមជ្រុលត្រូវការរូបភាពការពារទឹកដីផ្អែកលើផែនទីឯកតាភាគីដើម្បីទាញសន្លឹកឆ្នោតពីអ្នកនិយមជ្រុលក្រមបន្តមនុគមរបស់ទ្រង់ចក្រពងភូវិនាថយុទ្ធសាស្ត្របង្វែរដាននៅពេលសេដ្ឋកិច្ចក្នុងស្រុកជួបវិបត្តិវិធីដែលស្រួលបំផុតគឺបង្កើតសត្រូវខាងក្រៅដើម្បីដុតកំហឹងស្នេហាជាតិคล้ายៗបិទបាំងភាពបរាជ័យនៃគោលនយោបាយផ្ទៃក្នុងកំណើនផសសត្រឹម 2.2% ឆ្នាំនេះឯឆ្នាំ2026អាចមានតែ 1.6% ទេឋានសួគ៌នៃក្រុមងងឹតស្ថានភាពមិនមែនសន្តិភាពមិនមែនសង្គ្រាមគឺជាឱកាសមាសសម្រាប់ក្រុមផលប្រយោជន៍ងងឹតដើម្បីរកស៊ីខុសច្បាប់តាមព្រំដែននិងកណ្ដាលក្រុង Online Scam ជាដើមដែលមានតាំងពីសង្គ្រាមឥណ្ឌូជីនមកម្លេះ 3. តើយើងជានរណានៃត្រង់ណាហើយតើត្រូវទប់ដំរីចុះប្រេងនេះដោយរបៀបណាយើងមិនត្រូវបន្តចូលលេងខំលបែងដែលគេរៀបនោះទេតែយើងត្រូវប្រើយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយដើម្បីដាក់ទប់ទល់និងសម្ពាធត្រឡប់ទៅវិញកយុទ្ធសាស្ត្រអង្គឌួងរក្សាភាពស្ងៀមស្ងាត់និងរើបំរាស់ដែលពោពេញដោយធម៌ពលដោយស្វែងរកឱកាសបន្តអូសទាញអន្តរជាតិដោយការនោះមានបារាំងអង់គ្លេសនិងអឺរ៉ុបផ្សេងៗដើម្បីការពីផងដណ្ដើមមកវិញផងតាមរយៈច្បាប់និងកិច្ចព្រមព្រៀងអន្តរជាតិផែនទីបារាំងសៀមជាខ្នងបង្កែនដែលមិនអាចប្រកែកបានខការទូតនយោបាយឈ្នះឈ្នះបន្តប្រើប្រាស់វេទិកាអាស៊ានជាខែលនិងអន្តរជាតិជាសម្ពាធដើម្បីបង្ហាញពិភពលោកថានរណាជាអ្នករំលោភច្បាប់និងបំផ្លាញសន្តិភាពតំបន់ធ្វើឲ្យគេឃើញថាដំរីឥណ្ឌូជីនកំពុងចុះប្រេងហើយពេលនេះគោយុទ្ធសាស្ត្រសង្គមសេដ្ឋកិច្ចផ្ទៃក្នុងការពារនិងដោះស្រាយជីវភាពពលរដ្ឋដែលបាត់បង់ដីធ្លីភ្លាមដើម្បីកុំឲ្យស្មារតីការពារព្រំដែនចុះខ្សោយទប់ទល់ព័ត៌មានបំពុលតើនរណាស្រឡាញ់រឿងព្រំដែននិងជាតិនិយមជាងពេលនេះទៀតឬខ
ការគិតនិងការអនុវត្តជាយុទ្ធសាស្ត្រគ្រប់កម្រិតទាំងយោធាការទូតនិងច្បាប់ត្រូវដើរទន្ទឹមគ្នាដោយភាពហ្មត់ចត់បំផុតតើយើងសុខចិត្តទុកឲ្យពលរដ្ឋនៅតាមព្រំដែនខ្លាយទៅជាតួនអុកក្នុងលបែងសន្លឹកឆ្នោតរបស់គេរហូតដល់ពេលណាបើប្រវត្តិសាស្ត្រជាមេរៀនតើថ្ងៃនេះយើងត្រៀមខ្លួនរួចរាល់ហើយឬនៅដើម្បីសរសេរទំព័រប្រវត្តិសាស្ត្រថ្មីដែលមិនមានការបែកបាក់ដូចសម័យអង្គរលង្វែកនិងសម័យប្រល័យពូជសាសន៍ដោយឡែកទៀតទេអត្ថបទរបស់លោកបណ្ឌិតញិលរដ្ឋាปูนไม่ต้องตัวของวัตถุดิบแล้วเอาด้านหลังอ๋อด้านหลังคือครับด้านหลังคือต้องเอาออกด้วยครับนะ